ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាអាយ៉ាស្ងាត់ស្ងាត់អតីតពិធីការនីឈិនចន្ទធារីខ្លាយជាលោកជំទាវបាត់និងជាម្ចាស់គម្រោងធំធំជាច្រើនទៀតហើយថ្ងៃនេះបានធ្វើពិធី ចាស់នៅមុននេះបន្តិចនាថ្ងៃទី15ខែកក្កដាឆ្នាំ2021គេឃើញលោកអឹមជីវ៉ាបានបង្ហោះរូបភាពជាច្រើនសន្លឹកព្រមទាំងបង្ហាញក្តីត្រេកអរនិងចូលរួមអបអរសាទរក្រោយឃើញអតីតពិធីការនីឈិនចន្ទធារីខ្លាយជាលោកជំទាវនិងខ្លាយជាម្ចាស់បុរីនិងគម្រោងធំធំជាច្រើនទៀត លោកអឹមជីវ៉ាបានបញ្ជាក់បន្ថែមថាវ៉ាវមិនសរសើរមិនបានស្ងាត់ស្ងាត់អតីតពិធីការនីឈិនចន្ទធារីខ្លាយជាលោកជំទាវនិងខ្លាយជាម្ចាស់បុរីនិងគម្រោងធំធំជាច្រើនទៀតថ្ងៃនេះខ្ញុំបាទមកចូលរួមពិធីបុកគ្រឹះគម្រោងផ្ទះល្វែងកែវពិសិដ្ឋផ្លូវជាតិលេខ 3 ជិតផ្សារប្រៃតតឹងដែលជារបស់ពិធីការនីគឺលោកជំទាវឈិនចន្ទធារីនិងលោកអុកញ៉ាកែវពិសិដ្ឋដែលគម្រោងបើកលក់ដំបូងនេះគឺមានចំនួនជិត400ល្វែងកន្លងមកតារារូបនេះគឺមានអាជីពជាច្រើនក្នុងដៃហើយមិនសូវជាចង់ប្រាប់ អ្នកណែឲ្យដឹងទេដោយសារពេលបញ្ចេញទៅកុំឲ្យគេថាយើងអួតណាមួយទៀតចង់នៅស្ងប់ស្ងាត់អតីតពិធីការនីរូបនេះបាននិយាយថាចំពោះការបើកលក់គម្រោងដំបូងនេះគឺផ្ទះមួយល្វែងគឺចោះតម្លៃ $2,000ក្នុងមួយល្វែងក្រៅពីលក់ផ្ទះល្វែងតារារូបនេះ ក៏មានដីឡូរាប់សិបកន្លែងដែលម្នាក់ម្នាក់ជាមិត្តភក្តិបានលន់មាត់ក៏សរសើរហើយមិនដាច់ពីមាត់ចំពោះការខិតខំប្រឹងប្រែងតស៊ូទ្រាំបានមកដល់ថ្ងៃនេះចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា